ជំរាបសួរពុកម៉ែបងប្អូនជាទីគោរពរាប់អានមកដល់ពេលនេះហើយសូមបងប្អូនជួនភាសឹកសូមកុំទ្រាំតទៀតបងប្អូនមិនខ្នះខ្នែងខ្លួនឯងទេគ្មានអ្នកណាខ្នះខ្នែងទេហើយបងប្អូនធ្លាប់មានឮពាក្យនេះទេចាស់ធ្លាប់និយាយបើខ្មោចព្រៃបើខ្មោចស្រុកមិនឲ្យខ្មោចព្រៃក៏ខ្មោចព្រៃវាមិនបានដែរយេបើខ្មោចស្រុកមិនឲ្យដៃខ្មោចព្រៃក៏មិនហ៊ានចូលចាំចំណុចធំហ្នឹងទៅហើយទៅនៅចុងខែ10ពីចុងខែ10ពីចុងខែ11រាជរដ្ឋាភិបាលបានប្រកាសថាបើលពឹសដៃសំបីតែព្រះសង្ឃក៏ដោយប្រហោះក៏ដោយតែលពឹសដៃកាត់តរូបភាពទុកជាជនក្បត់ជាតិអានេះឯពាក្យហ្នឹងមិនមែនថាដាំដើមកើមិនអញ្ចឹងហីបើបងប្អូនខ្មែរនៅក្រៅប្រទេសនេះអត់យល់ស្ដាប់ខ្ញុំនិយាយខ្លះទៅនឹងអាចយល់ហើយកុំផ្កាប់មុខខ្លាំងពេកហើយបងប្អូនខ្មែរនិងខ្មែរបើសិនបងប្អូនតើងើបតែម្នាក់ឯង2នាក់5នាក់សូមកុំងើបអសោះមកភូមិមានប្រមាណនេះដែលខ្ញុំនិយាយតាំងពីសង្គ្រាមទី1មកដល់សង្គ្រាមទី2ឥឡូវទៀតខ្ញុំតែងតែរឿយបើបងប្អូនមានគ្នាច្រើនចាំធ្វើបើគ្មានម្នាក់2នាក់អីចឹងកុំងើបអសោះនៅចុងខែ8អញ្ចឹងឯងនៅខេត្តបាត់ដំបងមានលោកគ្រូមួយដែលគាត់អ្នកសមាជិកខាងបកមួយណាគេចាប់គាត់គ្រាន់និយាយប្រាប់បញ្យលបងប្អូនអ្នកនៅក្នុងភូមិប្រមូលគ្នាមកបញ្យលប្រាប់អញ្ចេះគេថាគាត់ញុះញង់គេចាប់គាត់ដាក់គុកមួយណាហើយដូចសំថ្ងៃអញ្ចឹងឯងខ្ញុំមើលណាមឿនធីលោកពូមឿនធីគាត់ត្រូវជាឪពុកធីថនប៉ុន្តែធីថនកូនប្រុសគាត់ណាគេចាប់ដាក់គុកដែរណាកន្លែងណាដែលគៀបសកត់ប្រជាពលរដ្ឋតែងតែងើបតែងតែរើពងាសប៉ុន្តែបើសិនបងប្អូនងើបពងាសចង់ងើបពងាសកុំងើបពងាសតែម្នាក់ឯងយើងរកគ្នាឲ្យបានច្រើនងើបពងាសគ្នាលើកទៅតបទៅហ្មងទៅហើយរឿងតាក់បងប្អូនប្រជាពលរដ្ឋនៅតាមព្រំដែននេះដូចជាព្រឹកនេះខ្ញុំមើលមិញនឹងដែរនេះឃើញពួកអាចវៈខាងថៃនោះវាជន់ហុកសម្ដេចតាហុកវាប្រមាថមើលងាយប្រទេសយើងវាយករូបទង់ជាតិយើងដុតចោលហើយវាធាក់សំណាក់ស្វែងគុំព្រះស្វែងគុំព្រះពេលនៅក្រៅគេហៅសំណាក់ស្អីគេហ្នឹងញ៉ាំភ្លេចសំណាក់ទេពតាអញ្ចឹងវាធាក់លោកធាក់កំតិចចោលផ្ទះប្រជាពលរដ្ឋហើយម្សិលមិញខ្ញុំឃើញទៀតថាវានឹងវាហុកហើផ្ទះគេអាសង្គ្រាមទី2មិនទាន់ចប់ផងណាខាងជួនវាដើរឆ្កឹះឆ្កៀកោះផ្ទះប្រជាពលរដ្ឋហើយប្រជាពលរដ្ឋយើងបានទៅលួចថតបានជួយshareអញ្ចឹងហើយទៅអាអ្នកដែលមិនដឹងថាកុំបផ AI ទេនេះតាជន់ជំនួស AI ត្រូវគ្រាប់នេះធ្វើឲ្យប្រទេសខ្ញុំញ៉ៃអញ្ចឹងបងប្អូនគួរដឹងគួរភ្ញាក់ខ្លួនហើយមកដល់ពេលនេះបងប្អូនត្រូវការពារផ្ទះយើងកុំឲ្យគេថាអ្នកគេមកស្រុះស្រួលស្រួលគ្នាឯងស្រួលគ្នាឯងទៅចែកគ្នានៅមានដីប្រមាណចែកគ្នានៅទៅយើងធ្វើម៉េចប្រទេសយើងត្រូវគេអញ្ចឹងហើយត្រូវគេឈ្លានពានអញ្ចឹងហើយតើឲ្យវាយកទៅវាចង់បានក៏មកសោះអត់កើតទេដីបងប្អូននៅខេត្តបាត់ដំបងពោធិ៍សាត់វិទីមានជ័យឧត្តរមានជ័យគឺដីធំណាស់គឺធ្វើស្រែលក់បានរាប់តោនណាសូមបងប្អូនភ្ញាក់ខ្លួនការពារដីយើង1 លីមីម៉ែត្រកុំឲ្យបាត់ដែរណាចាំពាក្យត្រង់នេះហើយអត់ឲ្យមានអញ្ញាទេប្រទេសជាតិប្រជាពលរដ្ឋដីបាត់អស់ខាងកើតឲ្យ21ខែដែរណាខាងលិច37ខែដែរសូមបងប្អូនភ្ញាក់ខ្លួនឡើងខួរក្បាលត្រូវលាងខួរឡើងកុំឲ្យគេផ្កាប់មុខពេកគេបន្តឆ្អឹងដល់ណាទៀតហើយបើរឿងអ្នករឿងនៅភ្នំពេញវិញបានសបាយហូរហិចអាតំណែងហ្នឹងនៅតែហើយអ្នកថាឈប់ប្រើហ្នឹងបានមាត់ទេនិយាយឈប់មាត់ឈប់ប្រើប៉ុន្តែខ្លួននៅប្រើដែរអផលិតផលថៃហ្នឹងដល់ធៀបសៀមហ្នឹងប៉ុន្តែបើបងប្អូនចង់ឈ្នះចិត្តទាំងអស់គ្នាទី1រាជរដ្ឋាភិបាលទៅតាមស្តុបគ្រប់កន្លែងគ្រប់តំបន់មាន
miền bật pho xiêm của mô đặt lăng của mô đốt chào nè chốt phở bật pho xiêm phổ dưỡng chui phở bọc kê hỏi nơi tại vì thường chẳng tiệt nè thường bật pho muối nè bông ôn bị chia bô ruột nhàng ó nơi không sốc nè khạo đắng này con tay đọc năm môn chăm xăm lập hưởng đọc năm muốn bị chia cả sự này hẹp bô ruột bô cò mọc thư cam tê cà rê vì mà rồi nè chạy đòn như mà nè ai cũng miền ai ná chứ bà đã sai mình toàn thẹn mua phong đọc về thẹn mua chạy đòn thẹn mua máu đã sai nắng chi hái môn năng thẹn mua này liệt năng đã sai hay mà lo mà khái thẹn mua máu đọc tê cà rê này thì bình tận đúngคือเมียนชาจิตคือเงียนรัฐพาทนามน้องมาปีนะคือมาไปเสี่ยมทนามนั่งตาไปเตะขมายเยอะประทนามไอ้คลาเนอขึ้นแต่ช่วยมาไปเตะเกได้ยังอ่ะให้เหืองมวยเตี้ยโปลก็จับอันนั้นจิบโปลก็กลุ่มรูกอดมาวิ่งมาดอหงจะตะไคร้ก็ท่าอ้อยหีบจับไอ้ซาหลังวิ่งปนท้ายมุนนังเมาส์ก็ปลาไซเยอะทำปลาไซเมาโคเหรอมาดอหงจังแต่กายนวมตื้อผนึกสกปรกผนึกตะโนมถ้ามีสามมีจิตขืนเงียนปนท้ายโบราณเนี่ยนั่งก็ท่าขย่อขืนเงียนเต้ขย่อปลาไซให้มันเนี่ยนั่งโกหายเนี่ยปลาหงจังนั่งเมียงขมายปีใบเนี่ยให้ปีใบเนี่ยอังซอนเนี่ยคลางออกปีซากระเรพงช่วยบอกแผ่เอาตะกายสดับให้ตะกายมีอารมณ์หันดับปนใต้ผลิตก็อายุเล่อันไหนนับได้ปนใต้ผลิตเอาเต้าไว้กว่าแผลถ้าไปจูนโปลก็น้องเอาแต่ทำไมจีบอย่างเอาไอ้เนยติดเต้ปนใต้บ่ตะกายบ่ถ้าส้มเอาขยำเธอกาบาหมึกไข่ขยำเยอะลอยนั่งติงสมบูรณ์จนฮอตแต่ขมายวิ่งพวกขยำเอาเมนลอยเต้อันนักขยำเมาเม่นปนใต้กรมกุศลขยำหมดหนึ่งขมายมีความขาดเฉินนะขยำกับเมียโกนเธอเตะสบายพงเปียลอยองกาพงตัวมองบ้านเมากระเรนี่ประโยชน์แผลไข่โคกเนียนอยู่เหตุแผลจังก็บ้านเธอกาหมึกไข่เชื่อมกาหมึกไข่หายจับหายก็วัดตื้อขมายวิ่งอย่าไปถักบ้านลอยขุกควันสัญญาจนจนหอจังให้สมององกองเพลงนะนับชั้นแผลตับชั้นหมดไพ่ชั้นหมอเราชั้นกระด้อยไปเชียร์ปอรอดเฮืองน้ำกระด้อยเรื่องเพจเจียกระด้อยเรื่องการยามนี่ประจับประหยัดอินติสมัยมุ้งกับไทยฮังดักน้ำกีมีอ่อยเวียงงัวชับเต้าปั้นอ่อเลยสมัยนี้อัดเกณฑ์เจ้านี่ข้างกายเต้าเวียประจูน่ะเครื่องเพจเจียน้ำไปลุ่นยังยืงเนี่ยข้างเลยยืงเนี่ยอัดดังไปยาเพจเจียเกณฑ์มาลุ่อ่ะเสียเบียยามแต่มีสุขภาพល្អนั่งก่อนจังได้มุนถงเกะท่าเอาสำหรับยืงปั้นใต้เอาแต่เลยสำหรับไอ้เกเอายืงชื่อจังเนี่ยมีหมอมมีลอยสมัครเพียบหมอมใต้เพียบบ้านน่ะข้างกายข้างยวนอ่ะเนี่ยมีสมัครเพียบหมอมใต้ข้างกายไหลนะยังเนี่ยได้เอามีลอยได้ชื่อสลับจังต่อมอบ้านสลับวิตานีกรมกุศลอ๋อจังจะบ้าเพศเจี๊ยเครื่องกระป๋องเครื่องไอ้นังส้มองประหยัดให้เครื่องสนับสนุนซ้ายขย่มคอนแต่ดามเจ๊เปิดอาไซทอมาได้เองเหมือนติงในตัวเองจังส้มยำตะกระไดโอนบ้านจราดองจานซาเลี้ยงได้บ้านสะอาดน้ำไว้ข้างครัวยืงจะมีชื่ออาไซนั่งอันหนึ่งเจียสบักบ่าววิ่งกึ่งใบยำเผอทางกับบ้านได้ยำตะกุชมาโกลโอได้ส้มบองโอนเนี่ยครูนแล้วก้มในดอนาเทียใน